ដល់ពេលខ្ញុំចុះទៅព្រំដែនគេថាជិះឡានម៉ាស៊ីនត្រជាក់ទៅមើលសម័យឥឡូវពីណាជិះអតេសេះទៅមើលសំបីតបងប្អូនធ្វើដំណើរទៅកាចេះក៏ជិះឡានវរៈបុណ្យធម្មអាហិយ៉ាដូចខ្ញុំជិះដែរទៅសៀមរាបមាន7ដុល្លារចាក់ទៅម៉ាស៊ីនត្រជាក់ដូចគ្នាផ្លូវរាប់រយគីឡូយើងទៅមើលហើយផ្លូវនេះមិនមែនទុំជួយបើធ្វើទៅយើងធ្វើតាំងពី2015ថ្ងៃមុនវិស្វកម្មបាញ់រូបខ្ញុំកាលពីខ្ញុំនៅរោងជើងគោកតាំងមុនខ្ញុំឡើងមេជើងគោកខ្ញុំដើរទៅតាមព្រំដែនទៅមើលកងវិស្វកម្មគាត់តស៊ូដែរកងទ័ពយើងសំទុកចិត្តកងទ័ពរបស់យើងទុកចិត្តប៉ូលីសរបស់យើងដែលឈរនៅព្រំដែនទុកចិត្តប្រជាពលរដ្ឋយើងដែលតស៊ូឥឡូវបកបកើនផលនៅព្រំដែនទៅកាប់តាមដោះអីទៅទីនោះទុកចិត្តគាត់ដើម្បីរួមគ្នាសួរតើពួកគាត់ខំទៅដោះមីនផងអីផងអាកន្លែងនោះផ្លូវមីនច្រើនណាស់ជំនាន់វៃគ្នាវៀតណាមសង្គ្រាមវៀតណាមតលាក់ច្រើនណាស់នៅនោះបាទតាមទិសខាងកើតខាងអេសានអីយឺទៅតលាក់ក្របីច្រើនណាស់នៅទីនោះវិស្វកម្មយើងទៅប្រឈមជាមួយនឹងគ្រោះថ្នាក់កន្លែងខ្លះផ្លូវយើងធ្វើតែ20ម៉ែត្រ30ម៉ែត្រកន្លែងខ្លះគៀកពីបកគោព្រំដែនក្រោយពីយើងបោះហើយព្រំដែនបងប្អូនព្រំដែនជំនាន់បារាំងបោះតែពីខេត្តកំពតទៅខេត្តកំពង់ចាមទីរវាងកម្ពុជាជាមួយនឹងកូសាំងស៊ីនប៉ុន្តែពីខេត្តកំពង់ចាមទៅដល់កទុយទីអត់មានបោះព្រំដែនទេរវាងអាណាមជាមួយកម្ពុជាគ្រាន់តែជាផែនទីរដ្ឋបាលប៉ុណ្ណោះយើងចាប់ផ្ដើមបោះបង្គោលព្រំដែនចរចាព្រំដែនដើម្បីកំណត់ព្រំរវាងប្រទេសនិងប្រទេសដើម្បីឲ្យកូនខ្មែរជំនាន់ក្រោយដឹងថាកន្លែងណាព្រំកម្ពុជានិងព្រំរបស់ប្រទេសជិតខាងបើយើងមិនមានចេតនាអាក្រក់ការពារទឹកដីយើងចាំបាច់គូសវាទឹកតាំងលើដីធ្វើអីយើងទុកវាចោលទៅចោលថាអានឹងបរាំងបសល់ទុកអត់ទេត្រូវដោះស្រាយកុំឲ្យកូនខ្មែរចំនួនក្រោយប្រហែលព្រោះយើងចំនួនព្រមដែរនេះគ្រប់ប្រទេសច្រើនប្រទេសណាស់នៅបញ្ហាជាមួយគ្នាអញ្ចឹងរាជរដ្ឋាភិបាលសម្ដេចតេជោដាក់គោលនយោបាយដើម្បីយើងធ្វើដោយទូខុសត្រូវកុំឲ្យកូនចៅតជំនាន់នៅប៉ះគ្នាទៀតជួយបងប្អូនព្រួយបារម្ភថ្ងៃមុនខ្ញុំថាបើព្រួយបារម្ភនាំគ្នាទៅលេងបងប្អូនថាអីអត់លុយទៅលេងពីណាមានលទ្ធភាពទៅសិនទៅអ្នកណាតមានលទ្ធភាពប៉ុន្តែអ្វីដែលខ្ញុំចំណុចដែលខ្ញុំចង់បានចង់បញ្ជាក់ថារាជរដ្ឋាភិបាលគ្មានអីលាក់លៀមទេបងប្អូនបារម្ភតែពេលខ្លះបងប្អូនបារម្ភដោយសារឮតគ្នាឮអ្នកវិភាគបែបផ្សេងខ្លះប៉ុន្តែយល់ល្អទៅមើលតែបដងបងប្អូនជាច្រើនចង់ធ្វើលបងគេហៅថាធ្វើលបងខ្ញុំសូមឲ្យបងប្អូនចុះទៅសួរប្រជាពលរដ្ឋដែលរស់នៅតាមព្រំដែននៅកន្លែងនោះដែលគាត់ធ្វើការប្រចាំគាត់មើលបកគោលជាប្រចាំថាតើចាំបាច់ទេតើថ្ងៃគាត់ឆ្លងទៅវិញទៅមកយ៉ាងម៉េចឬមួយគាត់ត្រូវការគ្រប់គ្រងយ៉ាងម៉េចតើថាឲ្យគាត់ថាបញ្ចាំបាញ់លបងប្រជាពលរដ្ឋអាចការពារព្រំដែនបាត់ទេសូមទៅសួរគាត់កុំសួរអ្នកវិភាគដែលនៅ1000គីឡូ
ទៅសួរអ្នកដែលបងប្អូនមកយើងមានព្រំដែនចង់500គីឡូមានប្រជាពលរដ្ឋរស់នៅក្នុងច្រើនណាស់ព្រោះឥឡូវដីសម្បត្តិសេដ្ឋកិច្ចយើងលែងឲ្យតាំងពី2012អញ្ចឹងជាការភាកច្រើននៅនោះសិតជាការលក្ខណៈគ្រួសារហើយគ្រួសារខ្មែររបស់យើងខ្ញុំទៅមុនឃើញដាំស្វាយចន្ទទីកន្លែងខ្លះគាត់ដាក់ដំឡូងដាក់កស៊ូក្រោមកស៊ូមានដំឡូងបាទជីទៅឃើញម្នាក់គាត់បងត្រីឃើញច្រើនអ្នកខ្ញុំចោះសួរម្នាក់ខ្ញុំថាអេក្រៅពីធ្វើអីគាត់មិនមែនអ្នកបងត្រីសុទ្ធទេតកែ2ហាត់មួយហាត់គាត់ដាំកស៊ូជាជាប់បាន3ឆ្នាំគាត់សប្បាយចិត្តឆ្នាំនេះឡើង2000ឆ្នាំទៅ1700កស៊ូប្រហែលឆ្នាំមុនធ្លាក់ចុះសល់ក្រោម1000ឡើង1200ឥឡូវគាត់ហើយគាត់ដាំស្វាយចន្ទទីមិនតែខ្លាំងផងគាត់ចេះពីពិតកម្មសេដ្ឋកិច្ចទៀតហ្នឹងកាលមុនគេថាបើដាំស្វាយចន្ទទីកចន្ទទីធ្លាក់កាប់ចន្ទទីដាំកស៊ូឥឡូវគាត់ដាំទាំងពីរវងខ្ជិលកាប់តែគាត់គ្រាន់តែជាទ្រង់ទ្រីមានអ្នកមានកស៊ូធំជាងនឹងទៀតអ្នកខ្លះ5ហិកតា10ហិកតាគេធ្វើទៅដល់បាទអារម្មណ៍យើងចង់ការពារប៉ុន្តែការពិចារណាការសម្រេចថាធ្វើអីដើម្បីការពារយើងទៅធ្វើជាក់ស្ដែងសួរប្រជាពលរដ្ឋជាក់ស្ដែងសួរកងទ័ពយើងសួរវិស្វកម្មយើងដែលពុះពៀធ្វើឥឡូវកំពុងតែដាក់ទឹះដៅដើម្បីធ្វើឲ្យដល់កទូលទៀតធ្វើផ្លូវនឹងដើម្បីអីដើម្បីឲ្យបងប្អូននៅនេះចង់ទៅមើលទៅមើលប្រជាពលរដ្ឋខ្ញុំសួរនៅភូមិមួយនៅកញ្ចេះមុនដែលយើងធ្វើផ្លូវតាមព្រំដែនក្បាត់ព្រំដែនពី2015មកកាមុនគាត់នៅកន្លែងនឹងចង់មកភូមិចិត្តនេះអត់មានផ្លូវបោះគាត់ត្រូវឆ្លងមកខាងវៀតណាមគាត់ជិះមកបានឆ្លងមកវិញការចេញចូលតែចាប៉ុន្តែឥឡូវក្បាត់ព្រំដែនគាត់ថាមិនបាច់ទេយើងចេញផ្លូវយើងខ្លួនឯងតផ្លូវមកដល់ផ្លូវជាតិទៀតសួរថាតើសមត្ថកម្មលើដីបែបនេះមានបងប្អូនប្រមាណនេះដែលព្រួយបារម្ភពីរឿងបាត់ខេត្តទាំងនោះឬមួយបាត់ព្រំដែនដែលបានឃើញបាទជាមិនទាំងអស់គ្នាទីចឹងបានសារថ្ងៃមុនកាលពីថ្ងៃ2ខ្ញុំសូមឲ្យបងប្អូនទៅលេងនៅទីនោះឲ្យបានឃើញជាក់ស្ដែងយើងជាអ្នកសិក្សាត្រូវយកព័ត៌មានយកទិន្នន័យពិតប្រាកដកុំស្ដាប់តាមគេអ្នកសិក្សានិស្សិតបញ្ញវន្តយើងទៅសិក្សាទៅជួបប្រជាពលរដ្ឋកុំឲ្យថារីរដ្ឋាភិបាលចេះតែធ្វើនេះគឺជាកិច្ចការសំខាន់ហើយយើងបន្តជំរុញការអភិវឌ្ឍនៅក្នុងពេលខ្លីខាងមុខរដ្ឋាភិបាលនឹងដាក់ចេញនូវគោលនយោបាយដីធ្លី1សំខាន់ដែលប្រើប្រាស់ប្រជាជនដើម្បីការពារដីធ្លីជាពិសេសការទប់ស្កាត់ការទន្ទ្រានដីធ្លីហើយក្នុងនោះទិសដៅនៅក្នុងទិសឥសានក៏ដូចជានៅទិសសំខាន់មួយចំនួននឹងត្រូវយកជាទិសដៅយើងបានរៀបចំផែនការទីហើយកិច្ចការងារនឹងផ្សព្វផ្សាយដើម្បីពន្លត់និងដោះស្រាយបញ្ហាកັບទន្ទ្រានដីធ្លីក៏ដូចជាបញ្ហាប្រជាពលរដ្ឋអត់ដីដាក់គោលនយោបាយនេះដើម្បីមួយព្រួយបាញ់សัตว์ពីរប៉ុន្តែឥឡូវបើទិនជាការព្រួយបារម្ភនេះទៀតគោលនយោបាយនេះនឹងជួយពន្លត់នៅការព្រួយបារម្ភអារឿងបាត់ទឹកដីទៅទៀតយើងនឹងប្រកាសនៅពេលដែលយើងរៀបចំផែនការនិងផែនការសកម្មភាពដឹកយុទ្ធសាស្ត្រធ្វើការរីរដ្ឋាភិបាលច្បាស់ជំហាននិយាយជំហានទៅនេះពួកខ្ញុំមិនមានគោលការណ៍
ស្វាយប្រពន្ធកូនខ្ញុំទៅណាទេខ្ញុំក៏មានបងប្អូនមិត្តភក្តិដែលរស់ធ្វើការឥឡូវខ្ញុំទំសញ្ញាឲ្យធ្វើមួយនៅមន្ទីរពេទ្យខេត្តរតនគិរីមន្ទីរសុខាភិបាលខេត្តអាដាមជិងរ៉ាដូចបាទមន្ទីរសុខាភិបាលខេត្តនៅលើបឹងកសែងមន្ទីរនឹងយូរហើយប៉ុន្តែថ្ងៃមុនឃើញគេប្រហោះនៅលើបឹងកសែងព្រោះធ្វើនៅកន្លែងនោះវាចូលបន្តិចទៅបឹងកសែងគេខ្ញុំបានចែកជាមួយអាដាមអាបាលខេត្តថាឥឡូវចេះឥឡូវបឹងកសែងនឹងគឺថែអាសារៀបចំដើម្បីជាសម្បត្តិសាធារណៈវិញព្រោះយើងទុកនៅនឹងថ្ងៃក្រោយក៏វាអាចប្រព័ន្ធលូវត្តអីទៅទៅបាទខ្ញុំឯកភាពអាយដមអភិបាលខេត្តបានរត់ដីជាមហិតានៅជាប់សាលាខេត្ត3ហើយខ្ញុំបានសម្រេចជាង3លានដុល្លារអញ្ចឹងឯង3ឯ7ជាង3លានដុល្លារដើម្បីទៅធ្វើមន្ទីរសុខាភិបាលខេត្តយកចេញពីបឹងកសែងយកទៅដាក់នៅកន្លែងផ្សេងហើយកន្លែងដែលមានស្រាប់នឹងកែវាទៅដើម្បីជាកន្លែងទេសចរហើយកែតំបន់ហើយអាយដមអភិបាលខេត្តក៏បានធ្វើច្រើនគាត់ដាក់គោលការណ៍របស់គាត់មកអាយដមអភិបាលខេត្តរតនគិរីគាត់កែប្រែកន្លែងនឹងដើម្បីទៅជាកន្លែងផាសុខភាពល្អបឹងកសែងដើម្បីឲ្យតាក់ទាញនៅខេត្តរបស់គាត់សួរថាបើយើងគង់ទៅឲ្យគេទៅដែរឲ្យទៅណាចាំបាច់ធ្វើធ្វើអីអស់ទឹកបងប្អូនខ្លះព្រួយបារម្ភថាយកទៅដាក់វិនិយោគរួមគ្នាអត់ទេកិច្ចសហប្រតិបត្តិរួមគ្នាមិនមែនយកទៅដាក់ហ៊ុនដូជីមួយគ្នាទេផែនការមេរបស់យើងអភិវឌ្ឍប្រទេសជាតិរបស់យើងពលទាំង5យើងមានក្នុង25ឆ្នាំនេះទៅមើលចុះអាការអភិវឌ្ឍរួមនោះមានតិចណាស់កន្លែងហ្នឹងដែលមានផែនការ CLV ដែលជប៉ុនជួយដែរដូចមានអាឡម៉ង់ជួយ ADB ជួយនៅក្នុងហ្នឹងអាផែនការតែភាគច្រើនសំណងហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចគឺខ្មែរធ្វើខ្លួនឯងទាំងអស់នៅខេត្តតបូររួមទាំងវិស័យឯកជនផងកសាងបង្កើតសកលវិទ្យាល័យបង្កើតគ្រឹះស្ថានឧត្តមសិក្សានៅខេត្តទាំងនោះដើម្បីឲ្យកូនខ្មែររៀននៅទីនោះឲ្យកូនខ្មែរកាន់តែខ្លាំងគឺខ្មែរធ្វើទាំងអស់គ្មានយកទៅដាក់ហូតមួយពីដាគេទេយើងអ្នកវិភាគយើងមើលនៅសមត្ថកម្មនៅលើដីបងប្អូនព្រួយបារម្ភជាការត្រូវហើយប៉ុន្តែកុំព្រួយបារម្ភពេកតើការព្រួយបារម្ភនេះគួរតែត្រូវព្រួយបារម្ភខ្លាំងឬយ៉ាងម៉េចសូមឲ្យបងប្អូនមានលក្ខណៈវិនិច្ឆ័យជាក់ស្ដែងហើយក្នុងរូបភាពជានិស្សិតយើងគួរតែយកសមត្ថកម្មជាក់ស្ដែងយើងមិនអាចសរសេរនិខេបបទផ្អែកទៅលើគេប្រាប់យើងទេយើងប្រកាសទៅស្រាវជ្រាវខ្លួនឯងឯកសារពាក់ព័ន្ធទាំងអស់ក្រសួងពាណិជ្ជកម្មបានដាក់ហើយបងប្អូនមើលទៅតើវាមានស្អីអត់ដែលពាក់ព័ន្ធនឹងការបាត់បង់ទៅមើលវិស្វកម្មរបស់យើងធ្វើផ្លូវជីកមើលទៅពីមុនយើងអត់បកគោលព្រំដែនយើងបោះបកគោលព្រំដែនយើងបោះហើយដើម្បីកុំឲ្យបកគោលព្រំដែនវាដើរយើងធ្វើផ្លូវដាក់មួយនៅនឹងទៀតដាក់ផ្លូវមិនមែនទុកឲ្យតបជីកល្បាតទេតបជីកល្បាតទៅហៀនជីកល្បាតមែនប៉ុន្តែឲ្យប្រជាពលរដ្ឋប្រើមើលឃើញរាល់ថ្ងៃរួមទាំងអ្នកដែលព្រួយបារម្ភទៅពឹងបើអត់តាន់មានលុយកំអាលទៅសិនទៅអ្នកណាមានថវិកាទៅទៅដើម្បីជួយទេសចរនោះផងចូលឆ្នាំជុំបិណ្ឌទៅលេងនោះទៅជីកតាមព្រំដែនរបស់យើងព្រំដែនយើងខ្វាត់ខ្វែងហើយតាំងពីខេត្តកពតខេត្តតាកែវឡើងទៅទៅដល់នោះកន្លែងខ្លះមិនទាន់តភ្ជាប់យើងនឹងថោហើយជាការបដិញ្ញាចិត្ត
យើងត្រូវធ្វើយ៉ាងណាខ្ញុំបានឲ្យអៃដាមខ្វាន់សៀមព្រោះអានៅតំបន់ទុយនេះវាខ្ពស់ជាងនៅយើងតែខ្ញុំថាត្រូវធ្វើយ៉ាងណាដើម្បីឲ្យបានផ្លូវនៅក្នុងដីរបស់យើងដើម្បីចូលទៅដល់កទុយនេះដើម្បីឲ្យកូនខ្វែរបស់យើងបានទៅដល់កន្លែងនោះហើយខ្ញុំក៏ចង់ទៅដែរបាទដើម្បីឲ្យស្គាល់ពួកកន្លែងខ្លះដូនតាយើងតាំងពីមុនតាំងពីសកលនិយមយើងអត់មានលទ្ធភាពទៅទេព្រោះអត់ផ្លូវអញ្ចឹងយើងត្រូវធ្វើផ្លូវធ្វើដើម្បីអីធ្វើផ្លូវពីរខ្សែព្រំដែនយើងធ្វើផ្លូវពីរខ្សែផ្លូវមួយខ្សែគឺផ្លូវសេដ្ឋកិច្ចផ្លូវសេដ្ឋកិច្ចយើងធ្វើនៅខាងក្នុងអាច1គីឡូ2គីឡូ3គីឡូ4គីឡូឧទាហរណ៍នៅទិសព្រំដែនថៃយើងធ្វើមួយខ្សែពីកូនតមីចាក់ទៅប៉ៃលិនចាក់ទៅអីហ្នឹងអាហ្នឹងគេហៅផ្លូវសេដ្ឋកិច្ចទៅខាងក្នុងប៉ុន្តែព្រំដែនមួយទៀតគឺផ្លូវព្រំដែនកវ៉ាត់ព្រំដែនគឺអាហ្នឹងគឺផ្លូវគៀកមែនតើនៅព្រំដែនយើងធ្វើកន្លែងខ្លះប្រទេសជិតខាងដាក់តបមកទប់យើងប៉ឹងតយើងធ្វើការពួកវាគៀកព្រំដែនពេកផ្លូវព្រំដែនយើងធ្វើពីរបងប្អូនខ្លះប្រហែលជាអត់ដឹងហេតុអីយើងចំណាយលុយធ្វើផ្លូវពីរធ្វើតែមួយខ្សែទៅយើងធ្វើពីរមួយសម្រាប់ជំរុញសេដ្ឋកិច្ចខាងក្នុងដូចខេត្តប្រហែលនឹងយើងមានផ្លូវជាតិលេខ76ផ្លូវជាតិបន្តទៀតបាទផ្លូវក្នុងប៉ុន្តែយើងធ្វើកវ៉ាត់ក្រុងមួយទៀតកវ៉ាត់ព្រំដែនមួយទៀតគឺផ្លូវនេះគឺបំរើពើគោលដៅមួយក៏ក្នុងការការពារបូរណភាពទឹកដីដែរបងប្អូនទៅមើលហើយសួរសម្ដួលនេះទៅខាងវិស្វកម្មដែលធ្វើហេតុអីយើងត្រូវចំណាយលុយធ្វើផ្លូវពីរខ្សែអាផ្លូវព្រំដែននោះមិនសូវមានផលសម្រាប់សេដ្ឋកិច្ចជាតិទេព្រោះពាណិជ្ជកម្មធំនៅខាងក្នុងតែយើងធ្វើនៅព្រំដែនឲ្យគៀកកន្លែងខ្លះ1គីឡូ2គីឡូមែនមែន10ម៉ែត្រ20ម៉ែត្រដើម្បីប៉ូលីសតែហ៊ានយើងល្បាតផងប្រជាពលរដ្ឋយើងតែរុញផ្លូវទៅដល់នោះបានន័យថាប្រជាពលរដ្ឋធ្វើសារជការទៅដល់គៀកផ្លូវនោះហើយបើយើងធ្វើ1គីឡូដីអញ្ចឹងពិបាកទៅមុខវានៅកន្លែងណាអញ្ចឹងយើងធ្វើគៀកទៅនោះប្រជាពលរដ្ឋធ្វើសារជការអត់ទេយុទ្ធសាស្ត្រព្រំដែនសម្ដេចតេជោលើកឡើងតាំងពីឆ្នាំ90ជាងថាការពារព្រំដែនមិនមែនប្រែក្លាយព្រំដែនឲ្យទៅជាកន្លែងតាហានទាំងអស់ទេគឺប្រែក្លាយព្រំដែនទៅជាព្រំដែនសន្តិភាពសហប្រតិបត្តិការដកកងទ័ពចេញបើកច្រកអន្តរជាតិឲ្យប្រជាជនទៅកសាងភូមិភូមិបង្កើតក្រុងនៅនោះទៅនេះគឺជាគោលដៅឲ្យតែយើងបានធ្វើជាប្រចាំហើយនេះហើយគឺជាអ្វីដែលយើងកំពុងតែបន្តធ្វើបោះបង្គោលព្រំដែនកសាងបើកច្រកអន្តរជាតិដើម្បីរុញវិនិយោគទាំងវិនិយោគខ្មែរទាំងស្អីដើម្បីយើងធ្វើទៅទៀតបាទវិនិយោគពីប្រទេសអូស្ត្រាលីទៅធ្វើរ៉ែនៅដោយមណ្ឌលគិរីវិនិយោគពីប្រទេសជប៉ុនពីប្រទេសចិនពីប្រទេសអីទៅវិនិយោគនៅទីនោះហើយធំបំផុតខ្ញុំចង់ឲ្យមានវិនិយោគពីក្រុមហ៊ុនខ្មែរក្នុងស្រុកឲ្យច្រើននៅទីនោះឥឡូវយើងឃើញការបើករីសតបើកអីសឹកខ្មែរយើងយើងចង់ឲ្យធ្វើច្រើនថែមទៀតឲ្យអ្នកមូលដ្ឋានមានលទ្ធភាពបើកអាជីវកម្មដែលយើងខំប្រឹងតបភ្ជាប់ហើយគំរូនេះបងប្អូនស្រាវជ្រាវទៅវាមិនមែនមានតែនៅយើងទេបងប្អូនសាកវ័យនៅក្នុង Google ដាក់ពាក្យ IMTGTគឺកិច្ចសហប្រតិបត្តិការអភិវឌ្ឍត្រីកោណរវាងភាគខាងត្បូងថៃជាមួយឥណ្ឌូនេស៊ីជាមួយម៉ាឡេស៊ី
ដែលចាប់ផ្ដើមពីឆ្នាំ93គេធ្វើដូចគ្នាអញ្ចឹងគេយកមកភាកផ្នែកមួយចំនួនខេត្តមួយចំនួននៃភាកខាងត្បូងថៃដែលប្រជាជនថៃតែតែប្រួយបារម្ភខ្លាចបាត់ទៅម៉ាឡេស៊ីដាក់ធ្វើការអភិវឌ្ឍរួមគ្នាជាមួយនឹងឥណ្ឌូនេស៊ីជាមួយនឹងម៉ាឡេស៊ី30ឆ្នាំជាងតំបន់នោះអភិវឌ្ឍតែគ្មានបាត់បង់អធិបតេយ្យភាពរបស់ប្រទេសណាទេប្រជាជនចេញចូលទៅថាវីសានៅស្អីច្បាប់គេខ្លួនដូចគ្នាវៃមួយទៀត BIP BIMP EAGA BIM EGA អានឹងរវាង4ប្រទេសប្រ៊ុយណេឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនដោយសារប្រទេសនោះវាវែងវាធំអញ្ចឹងប្រទេសមួយមួយហ្នឹងវាមានតំបន់ខេត្តមួយចំនួនវានៅដាច់គ្នាពេកអញ្ចឹងគេដាក់អា4តំបន់ហ្នឹងនៅជិតគ្នាគេអភិវឌ្ឍរួមគ្នាអញ្ចឹងបងប្អូនធ្វើសមត្ថកម្មសិក្សាទៅថាតើមានការបាត់បង់ទេអ្នកខ្លះថាគេមិនដែរនៅលើពិភពលោកគេធ្វើអញ្ចឹងអត់ទេទៅសិក្សាមើលទៅនៅច្រើនទៀតលើពិភពលោកសម្បីតែក្របខ័ណ្ឌអាស៊ានគេយកទាំងប្រទេសទាំងមូលយកទៅដាក់ដល់ប្រទេសនេះមានបាត់អីបាទក្របខ័ណ្ឌឆ្វេងភាគីគេធ្វើទាំងមូល CLV ពាក្យថា CLV ស្អីគេ CLV គឺ Cambodia Vietnam Laos យើងធ្លាប់មានមេគង្គប្រទេសមេគង្គឡានឆាងប្រទេសមេគង្គទាំង5បូកជាមួយនឹងចិនដាក់អានឹងកិច្ចថាប្រតិបត្តិការនឹងតើប្រទេសមួយមួយបាត់ចិនស្រាប់ស្រូបអត់អត់ទេខ្ញុំឲ្យបងប្អូនដែលជាបញ្ញវន្តនិស្សិតសិក្សាបែបនេះនៅពេលដែលយើងសិក្សាការសិក្សាបច្ចៈបែបនេះឃើញនៅទស្សនវិជ្ជាច្បាប់ទស្សនវិជ្ជាបច្ចេកទេសទស្សនវិជ្ជាអីហើយអារម្មណ៍ភ័យខ្លាចរបស់យើងនឹងធូរស្រាលហើយពពេលខ្លះអារម្មណ៍ភ័យខ្លាចនេះហើយបានធ្វើឲ្យខ្មែរបែកបាក់យើងចេះតែទៅយកជាតិសាសគេយកមកដាក់ជាកញ្ចប់ប្រទេសណាមួយធ្វើជាលៀបដើម្បីធ្វើឲ្យយើងមិនទុកចិត្តគ្នាហើយយើងចេះតែជ្រោះគ្នានេះហើយគឺជាការព្រួយបារម្ភនេះហើយដែលខ្ញុំប្រាប់ថាបើសិនជាខ្ញុំមិនធ្វើប្រេជីកហ្វូណនឲ្យបានចប់ទេមន្ទិលសង្ស័យនេះធំណាស់វានឹងធ្វើឲ្យបែកបាក់ជាតិគេថាខ្មោចមិនខ្លាចទេខ្លាចជាងគេគឺអារម្មណ៍ខ្លាចខ្មោចអានឹងគ្រោះថ្នាក់ខ្មោចមែនតើទៅមើលអត់ខ្លាចតែអារម្មណ៍ថាខ្មោចលងនេះគឺវាធ្វើឲ្យមនុស្សបាក់ស្បាតទោះបីមិនដែរឃើញខ្មោចលងក៏ដោយមែនទេតាមពិតដេកនៅផ្ទះនឹងសោះខ្ញុំធ្លាប់ម្ដងការរៀននៅក្រៅអផាតមិនមួយហ្នឹងខ្ញុំនៅរាប់ឆ្នាំអត់មានអីទេថ្ងៃមួយមិត្តភក្តិវាទៅដេកហើយវាមិនដឹងអារម្មណ៍យ៉ាងម៉េចវាថាមានខ្មោចលោកថ្ងៃក្រោយខ្ញុំទៅដេកគ្រាន់តែលឺទឹកហូរខ្ញុំគិតថាខ្មោចមែនថ្ងៃមុនលឺអារម្មណ៍ទឹកហូរដែរប៉ុន្តែយើងថាហ្នឹងវាទឹកដល់ពួកម៉ាក់ថាស្រាប់ខ្មោចយើងភ័យឬទៅនេះគឺជាអ្វីដែលអ៊ំសូមឲ្យបងប្អូនជឿទុកចិត្តចុះហើយសូមឲ្យមើលសមត្ថកម្មបើប្រួយបារម្ភពីការអភិវឌ្ឍត្រីកោណមើល25ឆ្នាំនេះតើតើ25ឆ្នាំនេះគេត្រៀមលក្ខណៈដើម្បីឲ្យខ្មែរកាន់តែខ្សោយដើម្បីកាត់យកឬមួយក៏មានគេនៅពេញពីពេញទៅទៅសុំទៅមើលអានឹងដល់ខ្ញុំថាទៅលេងទៅជួយសេដ្ឋកិច្ចផងទៅមើលផងយើងមិនអាចបង្កើតកូនកើតចៅនៅខេត្តនោះឲ្យទៅ7លាននាក់បើចឹងតោះលើមកប្រទេសទៅនោះ
ប៉ុន្តែបន្តិចម្ដងបន្តិចម្ដងយើងរឹងមាំប៉ុន្តែពិតសំខាន់ទេសំខាន់ស្មារតីម្ចាស់ការរបស់យើងច្បាប់របស់យើងរដ្ឋធម្មនុញ្ញរបស់យើងបូកជាមួយនឹងស្មារតីជាតិនិយមរបស់មន្ត្រីរាជការគ្រប់ជាន់ថ្នាក់របស់យើងប្រជាពលរដ្ឋរបស់យើងទូទាំងប្រទេសដែលធ្វើឲ្យការប្រួយបរំនេះអាចប្រងប់ទៅវិញបានបើអញ្ចឹងទេយើងនៅតែដើរសង្ស័យគ្នារហូតមានគេមកប្រាប់ខ្ញុំប្រទេសខ្លះមកប្រាប់ខ្ញុំថានេះឲ្យប្រទេសខ្លះមកវិនិយោគខ្លាំងនៅកំពង់សោមទៅទៀតខ្មែរបានអធិបតេយ្យភាពខ្ញុំប្រាប់វិញថាខ្ញុំសូមអរគុណហើយប្រទេសណាគេមានមជ្ឈដ្ឋានគេជិញមជ្ឈដ្ឋានមហិច្ឆតាស្អីគេចង់បានស្អីរបស់គេទី1ខ្ញុំប្រាប់គាត់វិញថាគ្មានពីណាព្រួយបារម្ភជាងខ្មែរជាងខ្មែរខ្លួនឯងទេខ្ញុំសូមអរគុណហើយដែលអាដាមបានមកប្រាប់ខ្ញុំនោះទី2ប្រទេសណាចង់អីប៉ុន្តែខ្មែររដ្ឋាភិបាលខ្មែរមន្ត្រីរបស់ខ្មែរប្រជាពលរដ្ឋខ្មែរនៅនឹងមើលនឹងប្រជាពលរដ្ឋខ្មែរមិនល្ងងទេយើងក៏មានសមត្ថភាពមើលដែរស្អីល្អអាក្រក់អញ្ចឹងខ្ញុំអរគុណប្រទេសមួយដែលមកប្រាប់ខ្ញុំថាប្រទេសមួយកុំឲ្យទុកចិត្តប្រទេសមួយទៀតព្រោះគេចង់បានកន្លែងហ្នឹងតាមរយៈការធ្វើសកម្មភាពនៅកំពង់សោមឥឡូវមកដល់ម៉ោងនេះកំពង់សោមបាត់អធិបតេយ្យភាពឯងបងប្អូនទៅកំពង់សោមសុំវីសាអត់ទេមិនត្រឹមតែប្រប៉ុណ្្នឹងទេយើងបានដាក់គោលនយោបាយតិចទៀតប្រកាសនៅគោលនយោបាយយើងធ្វើ5ឆ្នាំហើយដើម្បីពង្រឹងខេត្តជាប់សមុទ្ររបស់យើងជាសក្តានុពលជាគ្រាប់ពេជ្ររបស់កម្ពុជាមិនមែនគ្រាប់ពេជ្ររបស់ពីណាគេទេបាទយើងពង្រឹងខ្លួនឯងយើងម្ចាស់ការខ្លួនឯងយើងខំបង្កើនទុនធានមនុស្សរបស់យើងនៅទីនេះដើម្បីចេញទៅធ្វើការនៅគ្រប់កន្លែងបាទហើយបងប្អូននៅទីនេះព្រួយបារម្ភអ្នកខ្លះអាចមានពីណាមកពីស្ទឹងត្រែងមកពីកញ្ចេះមកពីរដ្ឋនគរីមណ្ឌលគិរីអត់បើសូមលើកដៃតិចបើមានខ្លះដែរហើយត្រឡប់ទៅវិញអត់ម៉ានេះត្រឡប់ទៅវិញអត់ទៅទេមកយកពុននឹងពេញមកសក់កណាត់យើងនៅដងជឿចោះគ្មានពីណាយកទេគ្មានពីណាចេះមកយកខេតយើងរួយអីនោះទេការប្រួយបារម្ភបងយើងដែលត្រូវធ្វើកិច្ចការទាំងអស់នេះខ្ញុំសូមបញ្ជាក់យើងរួមគ្នាបន្តធ្វើតទៅទៀតហើយវាអត់មានអីតែលាក់លៀមទេបងប្អូនទេនៅលើគោកទាំងអស់គ្រាន់តែយើងយកពេលដើម្បីទៅបញ្ជាក់នៅសមិទ្ធកម្មប្រពន្ធបាទថាតើខេត្ត9នេះក្នុង25ឆ្នាំនៃការចាប់ផ្ដើមនៃកិច្ចប្រពរងដែលថាកិច្ចសហប្រតិបត្តិការនោះប្រជាពលរដ្ឋថយទេប្រជាពលរដ្ឋគេថាការតភ្ជាប់ថយទេសេដ្ឋកិច្ចប្រៀបធៀបពី99នឹងថយទេនៅខេត្ត4ហ្នឹងបាទតើទៅមុខទៀតយ៉ាងណាខ្ញុំសូមឲ្យបងប្អូនមានភាពជឿជាក់កុំឲ្យមានការបន្ទុកចិត្តគ្នាជាគ្រោះថ្នាក់នៃការបែកបាក់ជាតិបាទការរុញការធ្វើយើងនឹងបង្ហាញនូវភាពជាក់ស្ដែងសមិទ្ធកម្មជាក់ស្ដែង25ឆ្នាំដល់បន្តទៅមុខទៀតហើយនេះហើយគឺជាអ្វីដែលសំខាន់
ការអភិវឌ្ឍប្រទេសតំណាក់មនុស្សមិនខុសពីបងប្អូនទេយើងមើលតែខ្លួនឯងទៅបាត់ហើយម្នាក់ម្នាក់តែងតែមានតំណាក់ម្ដងអ្នកជិតខាងទៅឯងអ្នកខ្លះគេថាយើងត្រង់ប្រទេសខ្លះមិនត្រង់ដូចមិញគេថាឲ្យគេទៅវិនិយោគកំពុងសោមច្រើនគេមិនត្រង់មកយើងតំណាក់តំណងរបស់យើងជាមួយអ្នកជិតខាងយើងមិនអាចនៅតែម្នាក់ឯងលុកលែងតែសំបីតតបោះចេញទៅសមាធិក្នុងព្រៃពេលខ្លះក៏គាត់ចេញមកក្នុងភូមិដើម្បីទិញរបស់ដែរបាទតបោះភ្នំកលែនក៏ទៅទិញសម័យឥឡូវមានគាត់ប្រើប្រាស់អីស្ដែកអីណាគាត់ចេញមកទិញកោជុលអីដូចគ្នាដែរសម័យនេះมันអាចរស់នៅដាច់ដライទេបងប្អូនតែងតែមានតំណែងមួយមិត្តភក្តិទៅឯងតែងតែមានតំណែងជាមួយអ្នកជិតខាងមានតំណែងមួយបងប្អូនបកកើតសួរថាអ្នកទាំងអស់នោះគ្រប់គ្នាស្មោះជាមួយយើងទេយើងសង្ឃឹមប៉ុន្តែมันប្រកាសទេត្រូវឯងខ្ញុំឃើញអ្នកខ្លះប្រហោះមិត្តភក្តិខ្លះនោះរឿងសំខាន់យើងមិនអាចទៅគ្រប់គ្រងគ្រប់គ្នានោះទេចិត្តរបស់គេស្អីរបស់គេគេស្រឡាញ់យើងគេស្អប់យើងរឿងរបស់គេគេថ្ងៃនេះសុបាយចិត្តថ្ងៃស្អែកគេមិនសុបាយចិត្តពួកយើងយើងអត់ដឹងអីសោះរឿងរបស់គេប៉ុន្តែសួរថាយើងត្រូវតែផ្ដាច់ទំនាក់ទំនងជាមួយបងប្អូនមិត្តភក្តិនេះសំបីបងប្អូនបកកើតអ្នកខ្លះក៏មានចំនួនដែរប៉ុន្តែវាមិនសំខាន់ទៅលើគេសោះវាសំខាន់ទៅលើយើងខ្លួនឯងរឿងគេមានរឿងអីរឿងរបស់គេយើងនៅតែយើងមែនទេមិនគ្រាន់តែគេខឹងយើងយើងដាច់បាយទេយើងត្រូវពង្រឹងខ្លួនឯងមកចាស់ការខ្លួនឯងរឿងទំនាក់ទំនងត្រូវតែមានប៉ុន្តែมันអាចពឹងផ្អែកទៅលើគេនោះទេប្រទេសដូចគ្នាគេចង់បានអីរឿងរបស់គេប្រទេសគេគេគិតផលប្រយោជន៍គេគ្មានអីខុសទេគ្មានអ្នកដឹកនាំប្រទេសណាមួយដែលឡើងមកនិយាយនៅទូទាំងពិភពលោកថាខ្ញុំមិនធ្វើដើម្បីផលប្រយោជន៍ប្រទេសខ្ញុំជាតិខ្ញុំទេខ្ញុំធ្វើដើម្បីផលប្រយោជន៍ពិតអត់ទេគឺធ្វើໄວដើម្បីផលប្រយោជន៍ជាតិខ្លួនឯងទាំងអស់កម្ពុជាក៏ដូចគ្នាដែរគាត់ថាផលប្រយោជន៍ខ្លះវាអាចស៊ីសង្វាក់ជាមួយគ្នាដើម្បីរីកចម្រើនប្រតិកម្មមិត្តភក្តិទៅជប់លៀងជាមួយគ្នាសប្បាយទាំងអស់គ្នារឿងតែប៉ុណ្ណឹងបកើបដូរជាតិណាតែមកវិញខ្លួនយើងនៅតែទទួលខុសត្រូវសម្រាប់ខ្លួនយើងនិងគ្រួសារយើងរីរតាវិបាលក្នុងប្រមាណនេះបងប្អូនដែលប្រួយបារម្ភរឿងកិច្ចសហប្រតិបត្តិការត្រីកោណមើលចោះលុយដែលវិនិយោគធំនៅក្នុង25ឆ្នាំនៅក្នុងខេត្តទាំង4នេះគឺលុយរបស់ជាតិរបស់យើងទេមិនមែនតាមកិច្ចសហប្រតិបត្តិការនោះទេសហប្រតិការមានការដាក់ក្នុងប្រទេសមួយមួយគឺប្រទេសមួយមួយចេញលុយធ្វើខ្លួនឯងដាក់រួមនោះមានជប៉ុនជួយមានស្អីជួយដោយមិនច្រើនផងដូចមានប្រទេសអាឡឺម៉ង់កម្មកម្មវិធីអីខ្លះទៀតដែលដាក់ក្នុងក្របខ័ណ្ឌទៅមិនច្រើនតែលុយរបស់យើងការអភិវឌ្ឍរបស់យើងម្ចាស់ការរបស់យើងផែនការរបស់យើងអត់មានខេត្តស្ទឹងត្រែងខេត្តរតនគិរីមណ្ឌលគិរីអភិវឌ្ឍខេត្តទៅឆ្លងគណៈកម្មការស្អីសហប្រតិបត្តិការនេះអត់ទេខេត្តធ្វើផែនការខេត្តខ្លួនឯងបើចង់ដឹងទៅមើលសួរខេត្តផ្លូវនឹងពីណាអ្នកធ្វើផែនការឃុំឃុំណាធ្វើគេដាក់ឃុំរបស់គេបានស្ទៃឆ្លងយោបល់គណៈកម្មការស្អីប្រទេស3ដឹកទីគឺយើងធ្វើខ្លួនឯងអញ្ចឹង25ឆ្នាំនេះអនុវត្តលំនាំនេះទៅមុខទៀតនៅតែលំនាំនេះដដែលហ
ហើយយើងត្រូវបង្កើនសមត្ថភាពនិងលទ្ធភាពរបស់ឃុំសង្កាត់ស្រុករបស់យើងខេត្តរបស់យើងដើម្បីកសាងពង្រឹងមូលដ្ឋានរបស់ខ្លួនកាន់តែរឹងមាំនេះគឺជាអ្វីដែលយើងត្រូវធ្វើយើងមិនមែនដកយកអានឹងយកទៅដាក់ចូលហ៊ុនអស់សិទ្ធនោះទេយើងនៅតែធ្វើទទួលខុសត្រូវរបស់យើងដដែលបងប្អូនមិត្តភ័ក្តិយើងជួបគ្នាយើងជួយគ្នាធ្វើការអីមួយដើម្បីឧទាហរណ៍ថាក្រុមហ៊ុនកន្លែងធ្វើការគេដាក់ជាគម្រោងរួមមក 4-5 នាក់យើងធ្វើ project មួយអានឹង project ប៉ុន្តែផលប្រយោជន៍ម្ចាស់ការរបស់យើងអធិបតីរបស់យើងស្អីរបស់យើងអានឹងគ្រឹះមួយប៉ុន្តែទៅមើលឲ្យច្បាស់បើបងប្អូនព្រួយថាអានឹងវាយ៉ាងម៉េចសិពេចសិពលឥឡូវឯកសារចេញអស់ហើយទៅមើលចុះឯកសារនេះមិនត្រឹមតែចេញជាឯកសារដើមជាភាសាអង់គ្លេសទេឲ្យបកជាភាសាខ្មែរឲ្យបងប្អូនមើលទៀតហើយឲ្យប្រហោះទាំងពីរតែម្ដងកុំឲ្យថាហេបកជាខ្មែរបើប្រហោះតែអង់គ្លេសថាហេឃើញទេបោកអាងប្រជាជនខ្មែរអត់ចេះខ្មែរអត់ចេះអង់គ្លេសឥឡូវឲ្យបកជាខ្មែរបើបញ្ចេញតែភាសាខ្មែរបងប្អូនថាយើងអាដើមនៅណាឥឡូវកុំឲ្យសង្ស័យបញ្ចេញទាំងអាដើមបញ្ចេញទាំងបកខ្មែរហើយបើបងប្អូនចេះអង់គ្លេសមើលទៅបកត្រូវអត់បើបកខុសអានឹងចោតប្រាប់ចុះថាគេលោកបកប្អូនទៅលើអីខ្ញុំសួរលោកជំទាវចោមនិមលហើយម៉េចក៏នៅយូរម៉េះមិនប្រចាំចេញអានោះគាត់ថាសម្ដេចសុំជំនាញរបស់យើងបងប្អូនប្រយ័ត្នណាស់បកធ្វើម៉េចឲ្យចំខ្លឹមសារកុំឲ្យខុសមួយពាក្យកុំឲ្យខុសន័យមួយពាក្យមិនមែនខុសមួយពាក្យខុសន័យមួយពាក្យទៀតព្រោះពាក្យខ្លះវាមានន័យខុសគ្នាជាភាសាអង់គ្លេសតែបកខ្មែរនេះយើងបកឲ្យត្រូវនេះតែម្ដងដើម្បីកុំឲ្យបងប្អូនហើយដាក់ទាំងពីរឲ្យអ្នកដែលចេះភាសាអង់គ្លេសមើលទៅយើងគ្មានអីលាក់លៀមទេបងប្អូនអញ្ចឹងគ្រោះថ្នាក់បំផុតគឺអារម្មណ៍នៃការខ្លាចដែលធ្វើឲ្យយើងមិនទល់សង្ស័យគ្នាទីបំផុតខ្មែរវាយតាគ្នាខ្មែរសង្ស័យតាគ្នាឯងខ្មែរធ្វើឲ្យបែកបាក់តែគ្នាឯងទាំងឯងរាប់រយឆ្នាំមកហើយយើងយកតលិកលអ្នកនេះអ្នកនេះប្រទេសនេះប្រទេសនោះគេចង់មានទីបំផុតពីណាវាយគ្នាតែខ្មែរគ្នាឯងកុំឲ្យកើតមានរឿងនឹងតទៅទៀតបាទសូមកុំឲ្យមានការមន្ទិលសង្ស័យខ្ញុំចង់ឲ្យបងប្អូនចូលរួមផ្ទាល់ប្រទេសនេះជាប្រទេសរបស់យើងខេត25រាជធានីខេត្តមិនមែនតែខេត្តទឹកឯសាទេគឺជាខេត្តរបស់យើងដែលយើងរួមគ្នាអភិវឌ្ឍយើងមានសិទ្ធិគ្រប់រដ្ឋាភិបាលត្រឹមតែធ្វើផ្លូវក្បាត់ព្រំដែនត្រឹមតែធ្វើផ្លូវតភ្ជាប់ត្រឹមតែដាក់ចេញគោលនយោបាយសម្រួលសេដ្ឋកិច្ចប៉ុន្តែអ្នកដែលមានសិទ្ធិធ្វើអ្នកប្រតិបត្តិគឺប្រជាពលរដ្ឋជាពលរដ្ឋជាអ្នកមានសិទ្ធិជិះទៅមើលជិះទៅលេងជាពលរដ្ឋមានសិទ្ធិអ្នកទៅធ្វើដាំដុះទៅរស់នៅស្របច្បាប់នៅក្នុងខេត្តរបស់យើងទៅធ្វើការទៅរៀនសូត្រទៅយកប្រពន្ធបើចង់ឲ្យខេត្តច្រើនតើទៅជួយបង្កើនជាពលរដ្ឋទៅជួយជាសិទ្ធិរបស់ប្រជាពលរដ្ឋហើយខ្ញុំគិតថាការពារជាតិគឺជាកាតព្វកិច្ចទាំងអស់គ្នាមិនមែនជារបស់រាជរដ្ឋាភិបាលឬរបស់ប្រជាជននោះទេរាជរដ្ឋាភិបាលគឺជាតំណាងប្រជាពលរដ្ឋបំរើធ្វើការជូនប្រជាពលរដ្ឋគោលនយោបាយយើងដាក់ចេញទាំងប្រមាណនេះគឺសិទ្ធិតែចេញគោលឆ្លើយតបពីប្រជាពលរដ្ឋប្រជាពលរដ្ឋចង់បានអីចង់បានពេលឈឺស្កាត់អាចទៅព្យាបាលបើអត់ថវិកាអាចមាន
គម្រោងស្អីខ្លះដែលរដ្ឋជួយបានសពធរឬមួយក៏ឥឡូវយើងមានស្វ័យយត្តភាពមានបលសសចង់បកើនចំណេះដឹងរដ្ឋជួយរុញសាលាទៅឲ្យចង់បានការងារគាត់ខំបកើតវិស័យឯកជនឲ្យដើរតួគ្រប់វិស័យធនាគារ IT ស្អីស្អីទៅអូចាក់ចង់បានផ្លូវតភ្ជាប់រដ្ឋធ្វើឲ្យចង់បានសិទ្ធិឯកជនវាស់វែងដៃឲ្យកម្មសិទ្ធិស្របច្បាប់យើងចែកប្លង់ឲ្យនៅកន្លែងមកកោកឥឡូវយើងធ្វើបាន5លានហើយនៅសល់2លានបានដីទៀតឯង3លានកន្លះទៀតយើងនឹងបន្តធ្វើឥឡូវមន្ត្រីរបស់សូយ៉ាដីចោះធ្វើចេញបានកន្លែងរះធ្វើទាំងយប់ឲ្យទៀតពលរដ្ឋជនចង់បានអាហ្នឹងយើងធ្វើឲ្យយើងរដ្ឋាភិបាលបងប្អូនសូមជឿជាក់ចុះមិនបែរធ្វើអ្វីដើម្បីលាក់បាំងប្រជាពលរដ្ឋទេពលរដ្ឋថាភិបាលនៅអាស្រ័យលើប្រជាពលរដ្ឋបោះឆ្នោត5ឆ្នាំម្ដងយើងដឹងច្បាស់ណាស់មិនអាចធ្វើអត្តឃាតនយោបាយតាមរយៈការធ្វើឲ្យបាត់បង់ផលប្រយោជន៍ជាតិទេបើធ្វើឲ្យបាត់បង់ផលប្រយោជន៍ជាតិមិនត្រឹមតែបាត់បង់ធ្វើអត្តឃាតនយោបាយទេប៉ុន្តែថែមទាំងអត្តឃាតសេរីភាពរបស់ខ្លួនគឺប្រជាពលរដ្ឋពិតលើកលែងទេតតកូលតពូចតចាយហើយជឿចុះមានពីដាចង់បំផ្លាញចង់ធ្វើឲ្យបាត់បង់ទឹកដីឬអធិបតេយ្យភាពការគិតគូរការសង្ស័យការបច្ចេកបតិបងប្អូនបច្ចេកចោះប៉ុន្តែខ្ញុំសូមបញ្ជាក់ប្រប៉ុណ្ណេះហើយនៅតែដដែលដើម្បីឲ្យឃើញជាក់ស្ដែងបងប្អូនមើលសមត្ថកម្មជាក់ស្ដែងកិច្ចព្រមព្រៀងជាក់ស្ដែងមើល25ឆ្នាំបាត់នេះហើយទៅមុខទៀតនឹងបន្តឃើញទៀតពេលដែលការវិវត្តទៅមុខហើយទៅមើលតែម្ដងយើងជប់សូមបញ្ជាក់ថ្ងៃនេះចៃសញ្ញាបត្រនៅពេលនេះវាពាក់ព័ន្ធទៅនឹងបងប្អូនរៀនធ្វើអីបើប្រទេសយើងកងតបាត់តដែលទៅហ៎រៀនធ្វើអីបើកងគេមកត្រួតយើងតដែលវាពាក់ព័ន្ធនឹងក្តីសង្ឃឹមរបស់យើងដែរពាក់ព័ន្ធជាមួយនោះអ្នកស្ទឹងត្រែងរៀនធ្វើអីបងថ្ងៃក្រោយទៅស្រុកទៅខេត្តយើងត្រូវសុំវីសាវាពាក់ព័ន្ធនឹងកង្វល់រួមរបស់យើងដែលខ្ញុំត្រូវលើកបែបនេះដើម្បីកុំឲ្យមានការបន្ទិលសង្ស័យផ្ទៃក្នុងខ្លួនឯងខ្មែររួមគ្នាកសាងអភិវឌ្ឍប្រទេសបង្កើនថែរក្សាឯករាជ្យភាពអធិបតេយ្យភាពរួមគ្នាកសាងប្រទេសជាតិគ្រប់កលៃទាំងអស់មិនថាទិសអីសានដើម្បីផលប្រយោជន៍ជាតិកូនចៅខ្មែរនេះគឺជាការបញ្ញាចិត្តរបស់រដ្ឋាភិបាលនឹងបន្តធ្វើតទៅទៀតបាទសូមតែប៉ុណ្្នឹង